នៅព្រឹកថ្ងៃសៅរ៍ទី17ខែសីហានេះតម្លៃមាសនៅប្រទេសកម្ពុជាបានហក់ឡើងថ្លៃគំហុកដល់ជាង3000ដុល្លារអាមេរិកនៅក្នុងមួយដំឡឹងដែលជាតម្លៃខ្ពស់បំផុតនៅក្នុងកំណត់ត្រាប្រវត្តិសាស្ត្រមិនធ្លាប់មានពីមុនមកនេះបើយោងទៅតាមអ្នកវិភាគមាសនិងអាជីវករលក់មាសនៅតាមបណ្ដាហាងតូចធំទាំងនៅរាជធានីភ្នំពេញនិងនៅតាមបណ្ដាខេត្តនានាលោកលងសំណាងប្រធានផ្នែកប្រឹក្សាយោបល់ហិរញ្ញវត្ថុនៃក្រុមហ៊ុន PP Link Security បានប្រាប់អប្សរាថ្ងៃនៅថ្ងៃសៅរ៍នេះថាមាសនៅក្នុងស្រុកគិតត្រឹមថ្ងៃសៅរ៍នេះមានតម្លៃជាមធ្យម3022ដុល្លារនៅក្នុងមួយដំឡឹងធៀបទៅនឹងថ្ងៃសុក្រម្សិលមិញទី16ខែសីហាតម្លៃមាសមួយដំឡឹងតែ2960ដុល្លារប៉ុណ្ណោះលោក Master Ken អ្នកវិភាគមាសទីផ្សារអន្តរជាតិនិងជាអគ្គនាយកសាលាបង្រៀនទិញលក់មាសបានប្រាប់អប្សរាថ្ងៃដែរថាការហក់ឡើងនៃតម្លៃមាសនាពេលនេះគឺមិនធ្លាប់មានទេនៅក្នុងកំណត់ត្រាជួញដូរមាសទាំងនៅក្នុងពិភពលោកនិងនៅកម្ពុជាអ្នកជំនាញមាសទាំងពីរពន្យល់ហេតុផលដូចគ្នាអំពីការឡើងគំហុកនៃតម្លៃមាសនាពេលនេះថាដោយសារតែការភ័យបារម្ភចំពោះការកាត់បន្ថយអត្រាការប្រាក់ពីសំណាក់ធនាគារកណ្ដាលអាមេរិកកម្ដៅភូមិសាស្ត្រនយោបាយនៅមជ្ឈមបូព៌ាដែលកំពុងតែកើនឡើងនិងទិន្នន័យសេដ្ឋកិច្ចមួយចំនួនដែលបង្ហាញការធ្លាក់ចុះយោងតាមសារព័ត៌មានអាមេរិក NBC News អត្រាការប្រាក់ដុល្លារនៅអាមេរិកពេលនេះគឺ 5.5% ដែលគេភ័យខ្លាចថាអត្រាការប្រាក់នេះនឹងត្រូវបញ្ចុះថែមទៀតមកត្រឹម 5% ដែលរុញឲ្យតម្លៃមាសឡើងថ្លៃព្រោះអ្នកវិនិយោគអាចដកប្រាក់យកទៅទិញមាសទុកវិញដំណាលគ្នានោះមន្ត្រីសេដ្ឋវិមានអាមេរិកបានប្រមានថាការវាយប្រហារសងសឹកពីអ៊ីរ៉ង់នៅអ៊ីស្រាអែលអាចនឹងចាប់ផ្ដើមឡើងនៅប៉ុន្មានថ្ងៃខាងមុខនេះក៏ចូលរួមទាញតម្លៃមាសឲ្យឡើងគំហុកភ្លាមៗផងដែរនេះបើយោងទៅតាមលោក Master Ken លោកលងសំណាងនៃក្រុមហ៊ុន PP Link Security បានបន្ថែមថាកត្តាសេដ្ឋកិច្ចនៅអាមេរិកវិញក៏ជះឥទ្ធិពលទៅដល់តម្លៃមាសយ៉ាងខ្លាំងផងដែររយៈក្រោយនេះទិន្នន័យរបស់អាមេរិកមិនមានអ្វីដែលល្អទេទាំងសន្ទុះថ្លៃទំនិញក៏មិនល្អអត្រាការងារក៏អត់ល្អប្រាក់ចំណូលក្នុងមួយម៉ោងគិតជាមធ្យមក៏មិនល្អហើយវាអាចនឹងធ្វើឲ្យលុយដុល្លារហ្នឹងធ្លាក់ថ្លៃខ្លាំងរុញច្រានឲ្យតម្លៃហាងជ័យមាសកើនឡើងតែម្ដងអ្នកស្រីហកគុនធាម្ចាស់ហាងលក់គ្រឿងអលង្ការដ៏ធំមួយនៅរាជធានីភ្នំពេញបានប្រាប់អប្សរាថ្ងៃនៅថ្ងៃសៅរ៍នេះថាអ្នកស្រីលក់មាសចេញនៅក្នុងតម្លៃ3000ដុល្លារក្នុងមួយដំឡឹងនិងទិញចូលវិញក្នុងតម្លៃ2900ដុល្លារក្នុងមួយដំឡឹងអ្នកស្រីនិយាយថាមានអតិថិជនជាច្រើនបានសម្រុកយកមាសទៅលក់នៅព្រឹកថ្ងៃសៅរ៍នេះហើយអ្នកស្រីទទួលទិញពីគ្រប់អតិថិជនដោយគិតតម្លៃតាមគុណភាពមាសចំណែកអ្នកស្រីសឹងសមុនថាអាជីវករលក់មាសនៅផ្សារលើនៃខេត្តសៀមរាបលក់មាសនៅក្នុងតម្លៃ3500ដុល្លារក្នុងមួយដំឡឹងអ្នកស្រីសមុនថាបានប្រាប់អប្សរាថ្ងៃថាអ្នកចង់ទិញមាសផ្អាកទិញសិនដោយសារតែតម្លៃមាសឡើងថ្លៃពេកតែអ្នកចង់លក់បានចំណេញវិញអាជីវករលក់មាសម្នាក់ទៀតនៅផ្សារសេរីសុភ័ណ្ឌខេត្តបន្ទាយមានជ័យអ្នកស្រីសឿនធីតាបានត្អូញត្អែរថាមាសឡើងថ្លៃបែបនេះអ្នកស្រីនិងអាជីវករលក់មាសផ្សេងទៀតជួបផលលំបាកដោយសារតែមានតែអ្នកលក់អត់មានអ្នកទិញអ្នកស្រីធីតាលក់មាស3020ដុល្លារក្នុងមួយដំឡឹងនៅព្រឹកថ្ងៃសៅរ៍នេះអ្នកជំនាញមាសនៅក្នុងស្រុកព្យាករថាតម្លៃមាសនឹងបន្តកើនឡើងលោក Master Ken អ្នកវិភាគមាសទីផ្សារអន្តរជាតិប៉ាន់ប្រមាណថាមាសអាចឡើងដល់រង្វង់3200ដុល្លារនៅក្នុងមួយដំឡឹងពីពេលនេះរហូតទៅដល់ខែ10មុននឹងធ្លាក់ចុះបន្តិចវិញនៅចុងឆ្នាំនេះចំណែកលោកលងសំណាងប្រធានផ្នែកប្រឹក្សាយោបល់ហិរញ្ញវត្ថុនៃក្រុមហ៊ុន PP Link Security យល់ថាមាសអាចឡើងដល់3700ដុល្លារឯណោះក្នុងមួយដំឡឹងដែលអាចនាំឲ្យមានការលក់ចេញច្រើននិងប៉ះពាល់ទៅដល់ទុនបង្វិលរបស់អាជីវករលក់នឹងទិញមាសលោកបណ្ឌិតហុងវណ្ណៈអ្នកជំនាញសេដ្ឋកិច្ចនៃរាជបណ្ឌិតសភាកម្ពុជាក៏មើលឃើញពីបញ្ហាបង្វិលទុនមិនទាន់នេះដែរហើយថាក៏អាចបង្កទៅជាវិបត្តិដែលទាមទារឲ្យមានការយកចិត្តទុកដាក់